តោះញោមញោមបានធម៌មួយទៀតហើយហើយញោមញោមជួយ share ម្នាក់មួយអ្នកមួយដើម្បីចែកជាធម្មទានដើម្បីឲ្យពុកម៉ែបងប្អូនគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីគាត់បានរៀនបានសូត្រទាំងអស់គ្នាផងណាញោមណាអរគុណញោមទុកជាមុនពរតោះ ទានសើដែលខ្ញុំបានធ្វើហើយព្រះគុណអើយខ្ញុំសញ្ចាអូទិផានីណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតា ចាទាំងតូចធំ ញាតមិនគ្រប់នេះកុំមកជាប់ចំតទួផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់តួមិនដល់ឆ្ងាយយ៉ាងណា កុសលទាំងអស់នឹង សូមទីពឹងលើទេវតាដែលមានចិត្តមេត្តានាំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកំបីទ្វេកូនចៅនៅឯណែមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយ បាយទទួលយក កូនចៅបានលៃលងបញ្ជូនមកគ្រប់ក្រុមគ្នាដើម្បី ដោយផលទានសូមឲ្យបាននៅ សង្ឃជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គសូមអនុមោទនាហើយញោមញោមកុំភ្លេចណាញោមណាជួយ share ម្នាក់មួយអ្នកមួយដើម្បីបានបុណ្យបានកុសលទាំងអស់គ្នាញោមព្រមមកទទួលបុណ្យអត់អនុមោទនា។